សេចក្តីជូនដំណឹងស្ដីពីស្ថានភាពធាតអាកាសសូមគោរពជម្រាបជូនអំពីស្ថានភាពធាតអាកាសសម្រាប់ថ្ងៃទី29ខែមិនិលឆ្នាំ2024សំពីតទីបបន្តគ្របដណ្ដប់មកលើព្រះរាជាណាចក្រកម្ពុជាប្រទេសថៃឆុងសមុទ្រថៃភិកគណ្ដានៃអាងទន្លេមេគង្គនិងសមុទ្រចិនខាងត្បូងស្ថានភាពបែបនេះនឹងធ្វើឲ្យចាប់ពីថ្ងៃទី29ដល់ថ្ងៃទី31ខែមិនិលឆ្នាំ2024 មួយតំបានវាលទំនៀបសេតានហៈភិបអបបរមា26អង្សាសេនិងសេតានហៈភិបអតេបរមា38អង្សាសេខ ճ លបក់មកពីទឹះអាខ្នេនិងទឹះនេរដីមានល្បឿនមកជុំ2ម៉ែត្រក្នុង1វិនាទីអាចមានភ្លៀងធ្លាក់ជាមួយផ្ការន្ទះនិងខ ճ កន្ត្រាក់ក្របដណ្ដប់លើផ្ទៃដីពី30ដល់40% ២ដំបន់ខ្ពងរៀបស َيْ តនហៈភៀបអបបរមា24អង្សាសេនិងស َيْ តនហៈភៀបអតេបរមា37អង្សាសេខ ճ លបក់មកពីទិសបូនឹងទិសអាគ្នេមានល្បឿនមជ្ឈិម2ម៉ែត្រក្នុងមួយវិនាទីអាចមានភ្លៀងធ្លាក់ជាមួយផ្គររន្ទះនឹងខ្ចော်កន្ត្រាក់ក្របដណ្ដប់លើផ្ទៃដីពី20ដល់40%៣ដំបន់មាត់សមុទ្រស َيْ តនហៈភៀបអបបរមា25អង្សាសេនិងស َيْ តនហៈភៀបអតេបរមា35អង្សាសេ ខ្ចូលបក់មកពីទីឯក ਨੇ នឹងទីនេះរដីមានល្បឿនមកជុំ២ម៉ែត្រក្នុងមួយវិនាទីអាចមានភ្លៀងធ្លាក់ជាមួយផ្គររន្ទះនឹងខ្យល់កន្ត្រាក់ក្របដណ្ដប់លើផ្ទៃដី30ដល់50%ប្រលោកមកសម្បត្តិមានកំពួមកជុំអបបារមា0.50នឹងកំពួមកជុំអតបារមា1ម៉ែត្រអាស្រ័យដោយបានជម្រាបជូនខាងលើសូមសាធារណជនទទួលជ្រាបជាព័ត៌មានកាត់បន្ថយការតូតូទីនសារធាតុអំបិលឲ្យបានទឹកជាង5ក្រាមក្នុងមួយថ្ងៃ ឬប្រហែលមួយស្លាប់ព្រីកាហ្វេចូលរួមសម្เร็จគោលដៅកាត់បន្ថយជំងឺមិនឆ្លងក្នុងពិភពលោកដើម្បីសុខភាពល្អអាយុយឺនយូរ